ក្នុងលោកនេះក្រោយទៅពីស្លាប់ទៅមិនធម្មតាគេមិនធម្មតាយើងតែងទទួលឥទ្ធិពលនៃការកើតឡើងជាថ្មីទៀតរងទទួលដោយកំណើត4យ៉ាងជាលាពុជាកំណើតកំណើតកើតក្នុងគរបានដល់មនុស្សប្រុសស្រីគោក្របីតម្រីសេះអន្តជាកំណើតកំណើតកើតក្នុងសុទ្ធដូចជាមន់ដូចជាទីដូចជាចាបដូចជាប្រពេចប្រពូររលកព្រៀបជាដើមសាំងសេតជាកំណើតកំណើតកើតពីញើសកើតពីក្អែលដូចជាចៃសកោចសម៉ោចសម៉ាលសត្វល្អិតតូចតូចហើយមួយទៀតឲ្យឈ្មោះហៅថាឧបបាតិកៈកំណើតកំណើតដែលកើតឡើងដោយការឧបដឹកឡើងកំណើតទាំង4យ៉ាងនេះរងចាំទទួលឧបដឹកឡើងអ្នកមានបុណ្យក៏ទៅកើតជាទេវតាអ្នកមានបាបក៏មកកើតជាមនុស្សចុះឪពុកចុះម្ដាយយើងទៅឯណាថាមិនដឹងជាទៅឯណាជួនកាលទៅកើតក្នុងកំណើតបេតវិស័យក្នុងកំណើតប្រែតក្នុងកំណើតអមនុស្សផ្សេងផ្សេងអត់ចំណីអាហារដើរត្រាច់រង្គត់ស្វែងរកកូនគ្រប់ទីកន្លែងដូចមានថ្លាថ្លែងចែងសំដែងក្នុងបីដកខ្មែរយើងភាគ56កំពីបេតវត្ថុរួចស្រេចហើយឪពុកម្ដាយដែលស្លាប់ទៅយូនយកកំណើតកើតក្នុងបេតវិស័យសេចក្តីឃ្លាននោះក្រេកក្របដណ្ដប់ពេកក្រៃដុតរូលកាពះឥតឧបមាធ្វើឲ្យកំណើតនោះឯងដើរស្វែងរកចំណីអាហារគ្រប់ជ្រលហោលោហូតដល់ទៅលោកថាបើសិនជាអាចតដើមលោកនឹងឆានបានលោកក៏ឆានមិនតាន់ដែរបំណាច់នឹងសេចក្តីស្រេកឃ្លានឃើញគេហូបបាយជុំជុំរត់មកឃើញលោកឆានជុំជុំរត់ទៅក្រែងលោកកូនអញគេធ្វើបន់ឲ្យទៅឯនេះមិនឃើញឯណោះមិនឃើញបានតែយំទឹកភ្នែកឥតឧបមាម្លោះហើយទៅយករបស់គេប៉ះទៅទៅជារបស់ក្តៅទៅជាខ្ទុះឈាមទៅជាភ្លើងឆេះអញ្ចឹងគាត់នឹងមានតែយំទឹកភ្នែកត្អូញត្អែរៀបរាប់ពីការកំសត់របស់ខ្លួនកាលពីនៅរស់ខាត់ខំរត់ទ្របរសម្បត្តិរិះថាមិនហ៊ានចាយវាយសោះទុកដាក់ឲ្យកូនឲ្យចៅផៅសន្តានបែងចែកកេកដីមួយក្បាលពីរក្បាលឲ្យឯងស្លាប់មកគ្មានបានយកទ្របមកកាក់ម៉ាសេនមកទេទ្របមានប្រមាណនៅលើដៃកូនទាំងអស់ឥឡូវមករកកូនក្រែងលោកគេឲ្យមកម៉ាត់គេអត់សោះរកស៊ីមានបានធូរធារអាឡ័យទៅគ្នាគេជប់លៀងប៉ៅលិចប៉ៅគេកើតសបាយឯងនេះអត់ទៅទេអញ្ចឹងក្នុងកម្ពីថាដើរលិតខ្ទុះលិតឈាមកំរងសាក់សពមូតលាមកកំហាក់ទឹកមាត់ទឹកសបោទឹកស្លេះហើយយើងស្រឡាញ់ឪពុកស្រឡាញ់ម្ដាយណាស់ហ្នឹងទៅឲ្យគាត់ទៅលិតទៅហាត់ទៅស្រូបរបស់អញ្ចឹងបើឲ្យគាត់ទៅហាត់ទៅលិតទៅស្រូបទឹកមាត់ទឹកសបោមូតលាមកអីចឹងឈ្មោះថាស្រឡាញ់ម៉ែដែរទេអត់សោះអត់ស្រឡាញ់សោះហើយចុះបើស្រឡាញ់ម៉ែមែនធ្វើម៉េចធ្វើបន់តែកេណានុបទានដូចពេលហ្នឹងអញ្ចឹងទៅណាញោមណានេះបានឈ្មោះថាអ្នកស្រឡាញ់ឪពុកអ្នកស្រឡាញ់ម្ដាយដោយពិតប្រាកដមែនញោមញាតជាពុទ្ធបរិស័ទទាំងឡាយឥឡូវយើងឃើញថាស្រឡាញ់ឪពុកស្រឡាញ់ម្ដាយហើយកាលពីគាត់ស្លាប់ទៅសត្វយមយែកស្រែកទួញត្អូញថ្ងោរៀបរាប់ពីការកំសត់ម៉ែអើយអើអើយមិនគួរណាស្លាប់ចោលកូនសោះហើយដល់តែពេលស្លាប់ទៅស្ដាយយំសោកបោកខ្លួនឃើញគេសែងគេហែសពម្ដាយយកទៅប្រចោះទៅបូជាឯងនឹងត្អូញត្អែរៀបរាប់រហូតដល់ដួលស្លាប់ក៏សឹងតែមានស្ដាយណាស់ស្ដាយពុកស្ដាយម៉ែមិនចង់ឲ្យបែកព្រាត់ប្រាសនារីចាក់ចោលខ្លួនទៅបានដល់ស្វាងយំមួយខែពីរខែមួយឆ្នាំពីរឆ្នាំលែងនឹកលែងនីដល់គាត់ក៏មិនកើតដែរអញ្ចឹងតលតែនឹកដល់គាត់រឿយរឿយដូច្នេះគេហៅថាកូនមានធកតញ្ញូសណ្ដោសអាណិតអសូរដល់មាតាបិតាដែលបាក់បែកចែកឋានទៅហើយ
ឥឡូវយើងមានការសន្តោសធ្វើជាបុណ្យតេខេណានុពទាននឹងត្រឹមត្រូវតាមទំនងកន្លងនៃអ្នកកាន់ពុទ្ធសាសនាសម័យកាលដើមឡើយនោះគេមិនទាន់ចេះដឹងក្នុងការធ្វើបុណ្យតេខេណានុពទាននេះឡើយណាញោមឪពុកម្ដាយស្លាប់ទៅអ្នកខ្លះក៏ធ្វើអញ្ចេះទៅអ្នកខ្លះក៏ធ្វើអញ្ចោះទៅធ្វើទៅតាមដំណើរទំនងរៀងខ្លួនចឹងហើយបានជាមានបរិសម្នាក់នោះផ្ដាំកូនកូនហើយកូនពេលឪស្លាប់ទៅកូនឯងថ្វាយបង្គំទឹះទាំង6ណាកូនកូននឹងក៏ចាំទុកឪពុកនឹងផ្ដាំឲ្យថ្វាយបង្គំទឹះទាំង6ដល់តែឪពុកស្លាប់ទៅមែនទៅថ្វាយបង្គំទឹះទាំង6មែនសំដែងនៅក្នុងសិគិលោវិតសោតឬយ៉ាងហៅថាសិគិលកៈសោតនោះទៅថ្វាយបង្គំទឹះនឹងរាល់ថ្ងៃមានមុខមានខោអាវសក់តែទឹកជោគសម័យថ្ងៃមួយព្រលឹមឡើងព្រះអង្គក៏យាងយាសយាត្រាដោយបាទទៅដល់ប្រទេសឃើញបរោះនោះកំពុងតែថ្វាយបង្គំទឹះទាំង6ដែលមានសក់មុខមាត់ខោអាវសម្លៀកបំពាក់ទៅទឹកជោគដូច្នោះព្រះអង្គក៏ទ្រង់សួរមនាលមាណពណែឯងកំពុងធ្វើអីហ្នឹងមាណពនោះឆ្លើយថាខ្ញុំព្រះអង្គកំពុងតែធ្វើតាមពាក្យឪពុកខ្ញុំអពុកខ្ញុំព្រះអង្គនឹងថ្វាយអង្គមទឹះឲ្យខ្ញុំនឹងថ្វាយអង្គមទឹះទាំង6ស្លាប់ទៅថាកូនឯងកំភ្លេចឲ្យថ្វាយអង្គមទឹះទាំង6ឥឡូវខ្ញុំនឹងមកថ្វាយអង្គមទឹះទាំង6នឹងគោរពទៅតាមពាក្យអពុកខ្ញុំនឹងឮតែថាអញ្ចឹងទៅបានព្រះអង្គទ្រង់ផ្ដាប់ណែទ្រង់ផ្ដាំប្រាប់ថាមនាលមាណពនៅក្នុងសាសនាតថាគតទឹះទាំង6គេមិនមែនរាប់ដូចនេះទេការថ្វាយបង្គំទឹះទាំង6នេះបានសេចក្តីថាកុំឲ្យកូនប្រព្រឹត្តនៅអបាយមុខទាំង6យ៉ាងត្បិតថាឪពុកម្ដាយណាដែលខំរកទ្រព្យសម្បត្តិគេអាកោមាសប្រាក់លុយកាក់ទុកឲ្យកូនបានប៉ុណ្ណេះបង្កលក្ខណៈឲ្យកូនរៀនសូត្រមានសញ្ញាបត្រចំណេះដឹងរស់រៀនក្នុងសង្គមបានប៉ុណ្ណេះឪពុកម្ដាយមិនអាចនៅថែកូនរហូតតទៅទៀតបានទេដូច្នេះហើយចូលកូនថែរក្សាខ្លួនដោយគោរពទៅតាមធម៌គឺមិនប្រព្រឹត្តអបាយមុខទាំង6យ៉ាងនឹងទៅប្រៀបដូចជាឪពុកប្រៀបដូចជាម្ដាយនៅថែអាសាជាមួយជានិច្ចបងសំដែងថាអញ្ចឹងទៅបានសំដែងពញ្ញុលប្រាប់ពីអបាយមុខទាំង6កុំឲ្យប្រព្រឹត្តលបែងស្រីមួយលបែងស្រាលបែងពីលាភ្នាល់គ្នាមួយសែបគប់បាត់ប្រមិត្តមួយដើរលេងជ្រុលហួសពេលវេលាមួយនិងសេចក្តីខ្ជិលច្អូសមួយបងសំដែងពីទោសការប្រព្រឹត្តខុសនឹងមានទោស6គ្រប់មុខរួចស្រេចព្រះអង្គក៏បញ្ជាក់ទៀតថាណែមនាលមាណពទឹះទាំង6ក្នុងសាសនាតថាគតម្យ៉ាងទៀតគេរាប់បច្ចេះទឹះខាងកើតគេទុកជាទឹះមាតាបិតាទឹះខាងត្បូងគេចាត់ទុកជាគ្រូអាចារ្យទឹះខាងលិចគេចាត់ទុកជាបុត្រភរិយាទឹះខាងជើងគេចាត់ទុកជាមិត្តសម្លាញ់ទឹះខាងលើចាត់ទុកជាសាមណព្រាហ្មណ៍ទឹះខាងក្រោមចាត់ទុកជាទិសកម្មករបើថ្វាយបង្គំទឹះខាងកើតមានន័យថាទឹះម៉ែទឹះឪបើគាត់នៅរស់ចិញ្ចឹមទំនុកបំរុងផ្ចង់ផ្ដើមបាយទឹកនំចំណីត្រីសាច់សពុតសាវអាវស្បៃបច្ច័យលុយកាក់ប្រាក់កាសទៅអាយបើគាត់ស្លាប់ទៅហើយនាំបងនាំប្អូនកូនចៅផៅសន្តានព្រៀងលៀនធ្វើទៀនធ្វើបន់ធ្វើសិលតេខេណានុពទានទិសផលជូនទៅនេះទិសខាងកើតហើយបើថ្វាយបង្គំទិសខាងត្បូងរៀនមានចំណេះចេះចំណាំចាំពីគ្រូណាមកកុំភ្លេចគុណគ្រូនោះឧស្សាហ៍គោរពប្រតិបត្តិទំនុកបំរុងផ្ចង់ផ្ដើមដល់គាត់ទៅបើគាត់ស្លាប់ទៅនាំគ្នាធ្វើបន់ទិសជូនគាត់ទៅនេះថ្វាយបង្គំទិសខាងត្បូងឯទិសខាងលិចបើប្តីស្លាប់នៅប្រពន្ធបើប្រពន្ធស្លាប់នៅប្តីសង្គ្រោះគ្នាទៅ
ហើយបើសិនជានៅរស់តាមបែបរស់ស្លាប់ទៅជូនតាមបែបស្លាប់គេហៅថាថ្វាយអង្គមទិសខាងលិចហើយទិសខាងជើងនឹងជាមិត្តជាភក្តិជាមរៈក្លាភូមិផងរបងជាមួយធ្លាប់ពឹងពររៈពឹងពាក់ស្នាអាស្រ័យជាមួយគ្នាគ្នាមានមោះមីភ័យអសន់អន់ក្រជួយគ្នាទៅទោះបីបាយមកវែកសណ្ដែកមួយគួសាលាមួយចំណិតមលូមកសលឹកទឹកមកតឡោកហុចទៅហុចមកសណ្ដោគ្នាបើគ្នាស្លាប់ទៅហើយក៏ចូលចាប់មគ្គផលកុសលផលបន់តាមសទ្ធាតាមមានតាមបានសមត្ថភាពចឹងទៅនេះថ្វាយអង្គមទិសខាងជើងឯទិសខាងលើសាមណៈព្រាហ្មណ៍គោរពលោកម្ចាស់អង្គណាភិក្ខុសាមណេរព្រឹទ្ធាចារ្យឬក៏សាមណៈព្រាហ្មណ៍ប្រពុតជាដើមនឹងដែលយើងចាត់ទុកជាសារណៈជាទីពឹងជាគ្រូយើងគោរពទៅទំនុកបំរុងទៅបើលោកនៅរស់ទំនុកបំរុងតាមបែបរស់បើលោកសគត់ទៅហើយក៏ធ្វើតាមបែបសគត់ទៅឯទិសខាងក្រោមទិសសកម្មករយើងក៏ដូចគ្នាអញ្ចឹងដែររស់ក៏ធ្វើតាមរស់ស្លាប់ក៏តាមស្លាប់ណែបងសំដែងបំភ្លឺអញ្ចឹងសោះគាត់អត់ដែលដឹងសោះនឹកថាពុកឲ្យថ្វាយអង្គមទិសទាំង6ទៅថ្វាយមែនអញ្ចឹងมันបានដែលធ្វើបន់ឲ្យឪពុកអីបានម្ដងទៅទេគិតទៅពីទៅថ្វាយអង្គមតាមទៅសនំពរនឹងមែនបានប្រពន្ធសំដែងប្រាប់អញ្ចឹងឲ្យយើងដូរធ្វើបដិវត្តវិបលាសចិត្តចាញ់អំពីការយល់ខុសនោះមកយល់ត្រូវបែរមកធ្វើបន់អញ្ចឹងទៅវិញហើយมันមែនមានតែប៉ុណ្ណឹងទេមានអ្នកខ្លះទៀតនោះមិនតន់ជ្រះថ្លារឿងបន់រឿងកុសលនឹងក៏ច្រើនអញ្ចឹងទៅដែរញោមញាតគិតមើលដូចជាកំណើតកំណើតទាំងឡាយដែលមានការសោកស្ដាយអាឡោះអាឡៃកើតមកជាមនុស្សមិនទាន់បានធ្វើបុណ្យទានប្រមាណក៏នឹងស្លាប់ទៅវិញអញ្ចឹងទេយើងគិតមើលឲ្យមែនតែនថាទេខេណានុពទាននឹងពិតជាបានផលបានអានិសង្សសមតាមគេជឿដែរទេយាយម្នាក់ដែលកូនស្លាប់ទៅយំសោកស្ដាយកូនណាស់មិនហ៊ានយកទៅបូជាសោះដាក់នៅនឹងមាត់ស្ទឹងមាត់ទលេនឹង7ថ្ងៃហើយថ្ងៃទី7ហើយដាក់អស់រៀបបូជាមិនហ៊ានដុតសោះវាស្ដាយកូនកំពុងតែយំយំយំស្រាប់តែភិក្ខុមួយអង្គដែលជាចៅអធិការវត្តវេលវ័នពនាមសជាតិលោកក៏និមន្តមកដល់ហៅលោកថាលោកម្ចាស់ហើយជួយខ្ញុំកណាផងមានកូនប្រុសតែមួយឥឡូវកូននឹងស្លាប់ចោលបាត់ទៅហើយជួយផងក៏តែយំអញ្ចឹងលោកបញ្យល់ថាញោមបើសិនជាញោមចង់ឲ្យអាត្មាជួយញោមឈប់សិនក៏មកយំចាំអាត្មានិយាយរឿងមួយឲ្យស្ដាប់ញោមនឹងក៏ឈប់ហើយលោកក៏និយាយរឿងហ្នឹងថាអាត្មាដើរមកមិញឃើញស្រីម្នាក់យំនៅក្បែរមាត់ទន្លេអាត្មាសួរថានាងយំថៃថាចង់ឲ្យទឹកទន្លេហ្នឹងវាហូរទៅឯត្បូងវាហូរទៅតែជើងទៅតែជើងរហូតសោះវាមិនទៅត្បូងចង់ឲ្យវាហូរទៅឯត្បូងហ្នឹងហើយដល់ឲ្យវាមិនហូរតាមចិត្តហ្នឹងបានចេះតែយំអញ្ចឹងដល់ហើយនិយាយដល់អញ្ចឹងទៅនិយាយនឹងដូចថាបាត់យំចាប់អារម្មណ៍លោកថាម៉េចញោមស្ដាប់មើលទៅនាងហ្នឹងអាម៉េចដែរមានតែមនុស្សឈួតទេលោកម្ចាស់ទឹកទលេវាហូរទៅជើងវាទៅឲ្យឯងទៅយំឲ្យមកត្បូងតាមចិត្តនឹកឃើញមានតែមនុស្សនឹងឈួតទេស្រាប់តែលោកថាចុះញោមវិញអាម៉េចទៅដែរបើកូនស្លាប់ដល់7ថ្ងៃទៅហើយញោមគិតតែយំកូនវារស់ឡើងវិញក៏អីណោបាគេនោះឈួតមានន័យថាញោមនឹងឈួតជាងគេទៅទៀតអូចង់គិតអាម៉េចទៅចង់អោញោមស្រឡាញ់កូនណែថាស្រឡាញ់បើកូនញោមនៅរស់មិនទាន់ស្លាប់គ្រប់7ថ្ងៃហ្នឹងកូនហូបបាយប្រមាណដងទៅហើយកូនត្រូវហូបបាយប្រមាណពេលទៅហើយហើយឥឡូវតាំងពីថ្ងៃស្លាប់មកគ្រប់ដល់ថ្ងៃនេះញោមមិនដែលធ្វើបន់ឲ្យគ្នាបើគ្នារកបាយហូបបានអីឲ្យហូបទៅអូបើចង់ធ្វើម៉េចគ្នាស្លាប់ទៅនឹងគ្នាកើតក្នុងកំណើតថ្មីណា
ហើយកំណើតថ្មីនឹងអត់មានស្រូវអត់មានអង្ករអត់មានបាយជួនកាលសង្ឃឹមពីម៉ែសង្ឃឹមពីអ្នកនៅរស់អត់ទឹះទៅហើយបើញោមអត់បានអត់ទឹះទៅឲ្យគ្នាគ្នាបានអីទីពឹងបើចង់ធ្វើម៉េចថាធ្វើតែខេណានុបទានគាត់ថាមិនយល់តែខេណានុបទានណាម៉េចបើសិនជាឲ្យហូបទៅឆ្អែតតែអ្នកនៅរស់ដោយអ្នកសាសនាដតីគេថាសពថ្ងៃគេថាស្អីតែខេណានុបទានឲ្យម៉ែឲ្យឪជីដូនជីតាអីបើឃើញតែលោកអាចារ្យនឹងឆានខ្ទេចលោកប្រសងឆានអស់លោកអាចារ្យយាយតានាំគ្នាហូបហើយហូបតែអ្នកនៅរស់នឹងអដាលឲ្យទៅផ្ទះអស់រាល់ថ្ងៃមិនដែលឃើញអ្នកស្លាប់នឹងឡើងមកទទួលផងអ្នកសាសនាដតីខ្លះគេថាអូជីដូនជីតាមេត្តាបិតាយើងនឹងនៅក្នុងពោះលោកឯបានជាយើងធ្វើតែខេណានុបទានឃើញលោកឆានអស់លេបចូលពោះទៅអញ្ចឹងមានន័យថាជីដូនជីតាមេត្តាបិតាយើងនឹងនៅក្នុងពោះលោកណែវាទៅផ្លូវនឹងទៅវិញអញ្ចឹងបានលោកពន្យល់ប្រាប់មិនមែនមានជីដូនជីតាណាមកនៅក្នុងពោះលោកក្នុងកាពះក្នុងពវៀនលោកទេមិនថាលោកគេមិនថាលោកអាត្មាអត់មានមកនៅក្នុងនឹងទេប៉ុន្តែកាលដែលអ្នកនៅរស់ឯនេះហូបនឹងវាកើតជាបុណ្យជាកុសលគេឧទ្ទិសនៅបុណ្យកុសលនឹងទៅឲ្យអ្នកស្លាប់អ្នកស្លាប់នោះទទួលត្រេកអររមែងបានអាហារទិព្វពេលព្រោះគាត់ស្លាប់ទៅមិនដឹងថានៅឯណាមិនដឹងថានៅឯជើងនៅឯត្បូងនៅឯលិចហើយបើអញ្ចឹងយើងជូនប្រគេនដល់អ្នកនៅរស់រៀនមានជីវិតឯនេះកើតជារបស់ទិព្វកើតជាបុណ្យនឹងជារបស់ទិព្វសម្រាប់ដល់គាត់អ្នកដែលស្លាប់ទៅនឹងត្រេកអរអានឹងបានហើយលោកឧបមាថាដូចញោមអញ្ចឹងមានកូនញោមឯងទៅរៀននៅស្រុកកតសិលាហើយញោមអត់ដែលដឹងតំណែងពីកូនសោះស្រាប់តែសម័យថ្ងៃមួយគេឲ្យតំណែងមកថាកូនញោមឯងនឹងរៀនប៉កែជាងគេប្រឡងជាប់បានតំណែងខ្ពស់ណាស់គេឆ្លាញ់គេចូលចិត្តគេលើកគេតម្កើងម៉ែនេះឮតែអញ្ចឹងសឹងអាណដែតខ្លួនផុតពីដីឲ្យត្រេកអររំភើបថាកូនអញរៀនជាប់លេខ1ប៉កែជាងគេបានសម្រេចជោគជ័យបានរង្វាន់ច្រើនអញ្ចឹងអរណាស់ហេតុសួរថាអរនឹងមើលឃើញកូននឹងមកប្រាប់ហើយនៅបានកូនយកអំណោយមកចែកឯនៅថាអត់ទេគ្រាន់តែលើតំណែងនឹងអរទៅហើយថានឹងយើងគ្រាន់តែលើថាអរនឹងបាយឆ្ងាញ់ទៅហើយថ្ងៃនេះបាយឆ្ងាញ់ណាស់ឯអ្នកស្លាប់ទៅនឹងអញ្ចឹងបើយើងអត់ទឹកកសលជូនទៅគ្នានឹងទទួលបានស្ដាប់បានទៅត្រេកអរអនុមោទនាវាកើតជារបស់ទឹកនឹងឲ្យគ្នានឹងបានអាហារទឹកឆ្អែតស្កប់ស្កល់អញ្ចឹងទៅដែរនិយាយលើអញ្ចឹងលុកកប៉ៅផ្លែតយកកៅមនីម្ដុំយកដុំពេជ្រម្ដុំហុចមកលោកអញ្ចឹងណាខ្ញុំកណាធ្វើបន់លោកថាគេមិនមែនធ្វើអញ្ចឹងទេញោមយករបស់នឹងទៅលក់ទៅដូរទៅបានជាលុយជាកាក់ចាត់ចែងជាចិញ្ហាន់បិណ្ឌបាតនិមន្តប្រសងមកប្រគិនចិញ្ហាន់ប្រគិនអីដល់ប្រសងអត់ទិសស្រួលបួលទៅអានឹងបានត្រឹមត្រូវនេះបាននិយាយនឹងអនុវត្តតាមមួយទៀតណាជាតម្រុយនៃការធ្វើបន់សក្កិណានុពទានពីសម័យពុទ្ធកាលមកមួយទៀតហើយអតនពបកៈព្រាមមិនដែលធ្វើបន់សោះមានកូនមួយឈ្មោះមតកណ្ដលីពីដើមគាត់មានដុំមាសដុំពេជ្រច្រើនគាត់យកមាសពេជ្រកណ្ដុលមកដុំយកមកវាយឲ្យមូលមើលតែក្របលុញក្របកស៊ូប៉ប៉ិនមេជើងចោះប្រហោងឲ្យកូនពាក់គ្មានក្បាច់គ្មានក្បោណាបើយកទៅឲ្យជាងធ្វើនាំតែគេទាលុយថ្លៃឈ្នួលមិនបាច់ធ្វើមិនអីទេចោះប្រហោងឲ្យវាពាក់ទៅគេហៅថាអ្នកមានកណ្ដុលរលីងមតកណ្ដលីភាសាបាលីលេងចុះលេងឡើងកូននឹងវិឈឺធ្ងន់ចិត្តស្លាប់ទៅហើយចាស់ទុំចិត្តឡើងសួរសោកទុក្ខអតនពបកៈព្រាមប្រែថាអ្នកអណ្ដាលធ្វើទៀនពីមុនមកសោះហ្នឹងនឹកឃើញអេតើអ្នកស្រុកឡើងមកលើផ្ទះនឹងញយញយឃើញទ្រព្យសម្បត្តិអញវវមកសុំអស់ហើយម្យ៉ាងទៀតហ្នឹងកម្អួយបបាក់គេខ្ចីគេសុំអី
លើកកូននឹងទៅដាក់ហោណាំងខាងក្រៅពីណាសួរសុខទុក្ខអីសួរទៅកុំឲ្យបបាក់ទទួលភ្ញៀវអស់មលូស្លាបរិយអីលើកដាក់ទៅវេរងដាខាងក្រៅអាកូននឹងឯងវាឈឺន្ទះន្ទែងមែនទែនចិត្តស្លាប់នឹកឃើញប្រពុតព្រះអង្គហើយព្រះអង្គកើតតនសាសនាព្រះអង្គល្អពេកប៉ុន្តែឪពុកខ្ញុំនឹងមិនឲ្យយកទៅវត្តយកទៅបុណ្យឯសោះឥឡូវចិត្តស្លាប់ទៅវិញហើយមើលទៅមិនបានទៅថ្វាយអង្គមព្រះអង្គទេព្រះអង្គចង់ធ្វើបុណ្យចង់ថ្វាយអង្គមព្រះអង្គណាជ្រាបដល់ព្រះអង្គបច្ចិញឈោពន់រាំងសីពីនោះមកផ្លែតឃើញដូចជាព្រះអង្គមកគង់នៅក្បែរអីនេះងើបមិនរួចសោះថ្វាយអង្គមព្រះអង្គងើបមិនរួចឯថ្វាយអង្គមទាំងដេកនឹងតែមកទៅដេកថ្វាយអង្គមអញ្ចឹងទៅដាច់ខ្យល់ប៉ាត់ពេលហ្នឹងទៅកើតឋានសួគ៌ឯណោះចោលឪពុកបាត់ឪពុករិះធម្មរិះធម្មដល់កូនស្លាប់មានអីយំសោកស្ដាយកូនដែរយំអូយំនៅតែយំអញ្ចឹងដល់តែយំយំទៅគេបោជាសពកូនរួចស្រេចហើយនឹកឃើញតែយំតែអាកន្លែងខ្ជុងគេបោជាខ្មោចនឹងរាល់ថ្ងៃយំអោបតែខ្ជុងហ្នឹងចេះតែពីយំយំទៅដល់អាកូនហ្នឹងកើតជាទេវតាទៅហើយអង្គុយមើលពីលើមកយីឪពុកអញវរហើយបើបន់ធ្វើទឹះឲ្យអញមិនទាំងបានធ្វើផងខ្លួនគាត់ក៏មិនបានធ្វើទៀតបន្តិចទៀតគាត់ស្លាប់ចោលទ្រព្យសម្បត្តិនឹងទាំងអស់មុខក៏ទៅនរកទៅប្រែដែរហើយបើអញ្ចឹងទៅជួយឪសិនចោះមកវឹងព្រែកលាជាកូនក្មេងមួយពុកអង្គុយតាមតានឹងយំដែរយំមកជាហៀងម្នាក់តានេះយំមកខាងកូននឹងយំមកខាងយំអូយំយូយូងាកមើលមុខគ្នាភ្លឺភ្លឺចាស់ឯងក្មេងយំដាក់ទល់មុខគ្នាយំចោះយំឡើងងាកសួរហ្មងតានឹងសួរថាចុះណាឯងនឹងមកពីណាមកយំថៃដែរឯណោះចោះអូម៉ៃនឹងយំថៃដែរថាបានជាខ្ញុំយំណាព្រោះកូនខ្ញុំនឹងវាស្លាប់ទៅខ្ញុំយំស្ដាយកូនខ្ញុំមួយឯងនឹងមកយំថៃកូននឹងថាបានជាខ្ញុំយំណាខ្ញុំចង់បានព្រះអាទិត្យមកខាងព្រះច័ន្ទមកខាងយកមកធ្វើកងអាទេខ្ញុំហើយបើវាមិនយំបានសោះនឹងបានតែខ្ញុំយំស្ដាយចង់បានមកគូនឹងយកមកធ្វើកងអាទេតានឹងស្ដីឲ្យថាឈួតយំទៀលរបស់ដែលមិនតំណងរបស់ដែលគេមិនគប់បីយកបានឯងយំចង់យកមកធ្វើកងអាទេប្រាថ្នាដូចណាឯងអញ្ចឹងមានតែឈួតទេស្រាប់តកូននឹងថាវិញអូរបស់ខ្ញុំមើលឃើញឲ្យតឡាំងប៉ុណ្ណឹងខ្ញុំចង់បានថាខ្ញុំឈួតអាយចោះរបស់លោកវិញកូនស្លាប់ទៅគេបោជានៅសលផេះហែងខ្ជុងប៉ុណ្ណឹងមើលកូនមិននឹងឃើញផងមិនឈួតជាងខ្ញុំទៀតហ៎អើបើគិតចឹងមែនបើចឹងទេអីចុះណឯងមកពីណាឯងក៏ចេះម្លេះថានឹងឯងខ្ញុំនឹងឯងជាកូននោះហ៎កូនខ្ញុំទៅកើតជាទេវតាខ្ញុំចោះមកបញ្យលប្រាប់ទេខ្ញុំនឹងទេវតាណាអើទេវតាស្អីឮគេថាអ្នកទៅកើតឋានសួគ៌តោះឲ្យធ្វើបុណ្យធ្វើទានហើយឯងដែលឃើញធ្វើបុណ្យផងឃើញតែរត់លេងរាល់ថ្ងៃស្លាប់ទៅទៅបានទេវតាឯណាកូនណាខ្ញុំធ្វើបុណ្យធ្វើឯណាហើយរៀបស្លាប់ទៅខ្ញុំមានគុណប្រពុតជាអារម្មណ៍ខ្ញុំបាននមស្ការថ្វាយអង្គមប្រពុតណានិយាយរឿងរ៉ាវប្រាប់ចប់សពគ្រប់ហើយទៅក៏លាឪត្រឡប់ទៅវិញឪឯណាមិនតន់ចូលចិត្តទេទៅសួរព្រះមើលសិនដើរទៅឯវត្តថ្វាយអង្គមបបិទ្ធព្រះអង្គដោយចម្រើនមនុស្សយើងមិនទាន់បានធ្វើបុណ្យអីផងចេះតែមានគុណប្រពុតជាអារម្មណ៍រាល់ថ្ងៃអញ្ចឹងស្លាប់ទៅបានទៅកើតឋានសួគ៌មែនទេព្រះអង្គបងថាយីតិនបបកៈព្រាមខែងណែឯងជួបកូនណែឯងផ្ទាល់ហើយតើនិយាយគ្នាដឹងរឿងអស់ហើយមិនចាំបាច់មកធ្វើពើសួរតថាគតធ្វើអីទៀតហាព្រះអង្គនៅឯនេះសោះព្រះអង្គដឹងដែរអូបើអញ្ចឹងមានព្រះអង្គត្រាស់ដឹងមែនអញ្ចឹងហ៎អូត្រាស់ដឹងពិតប្រាកដមែនព្រះអង្គនៅឯនេះសោះដឹងដែរណែពីដើមមកនៅស្ទើមិនទាន់ជឿថាព្រះអង្គត្រាស់ផងញោមណាអញ្ចឹងបានជ្រះថ្លាពីពេលនឹងមកប្រែคลายខ្លួនចេះធ្វើបុណ្យអត់ទឹះជូនអ្នកស្លាប់អ្នកស្លាប់ពិតជាមានកំណើតថ្មីអញ្ចឹងញោមអើយឈ្មោះកូនថ្មីមួយនោះມັນរឿងកូនស្លាប់ទៅហើយມັນទៅដើររកគ្រូឲ្យប្រោះកូននៅរស់
បីតកូនទៅទៅដល់រកព្រះឲ្យជួយប្រោះកូននឹងឲ្យរស់ព្រះអង្គថាអើទៅសុំគ្រាប់ស្ពៃគេមកផ្ទះណាដែលគ្មានមនុស្សស្លាប់សោះសុំឲ្យបានមកសុំឲ្យបានមកមកទូកដៃឬមកក្តាប់យកមកព្រះអង្គយកមកផ្សំថ្នាំឲ្យរស់ដើរទៅសុំគ្រាប់ស្ពៃឲ្យផ្ទះណាដែលគេគ្មានស្លាប់សួរផ្ទះហ្នឹងមានមនុស្សស្លាប់ដែរគេថាមាននិយាយខ្ញុំទៅមិនស្លាប់ហើយសុំឲ្យដើរទៅទៀតផ្ទះមួយទៀតផ្ទះហ្នឹងមានមនុស្សស្លាប់ដែរតាខ្ញុំទៅមិនស្លាប់ទៅខែមុនក៏មិនសុំឲ្យទៅផ្ទះមួយទៀតទៅផ្ទះនេះមានមនុស្សស្លាប់ដែរថាមានហើយគេសួរថាអីចុះនាងឯងទៅរកផ្ទះណាដែលមិនធ្លាប់ស្លាប់ថាទៅរកសុំគ្រាប់ស្ពៃផ្ទះហ្នឹងយកមកផ្សំធ្វើថ្នាំឲ្យកូនបានព្រះអង្គបានគេបញ្យលប្រាប់នាងយូរទៅនាងយល់ផ្ទះណាក៏គេចមិនផុតពីស្លាប់ដែរអញ្ចឹងហើយពិចារណាមែនទែនទៅស្លាប់ហើយកើតហើយស្លាប់វាជារឿងធម្មតាបើអញ្ចឹងទេជ្រះថ្លាយល់ច្បាស់ក្នុងធម៌លែងខ្វល់ខ្វាយរឿងជប់ប្រុសឲ្យកូនរស់ទៅថ្វាយអង្គមដកពាក្យពីព្រះអង្គវិញលែងឲ្យកូននឹងជប់លែងឲ្យកូននឹងប្រុសឲ្យរស់អីមិនបាច់ទេជ្រះថ្លាហើយកាលណាតែកើតមកស្លាប់ទូនីតិអ្នកនៅរស់មានតែធ្វើបុណ្យឧទ្ទិសជូនទៅអញ្ចឹងឯងណាញោមការធ្វើបុណ្យឧទ្ទិសជូនទៅនេះមានវិធីដែលត្រូវអាចទទួលបានពុទ្ធបរិស័ទកំណើតសត្វខ្លះអាចទទួលផលនឹងតាមផលឧទ្ទិសកំណើតសត្វខ្លះអាចទទួលផលនឹងដើរហិតដើរលិតដើរស្រូបដើររឹសបរិភោគបានអញ្ចឹងបានជាមានវិធីក្នុងការធ្វើតេខណានុពទាននឹងលោកអាចារ្យតែងមាននិមន្តប្រសងមកផងមានវេមានឧទ្ទិសផងហើយមានអកតូងបាយដានោះមួយទៀតអកតូងបាយដាហ្នឹងបើសិនជារាប់បាតខាងដើមគេដាក់តួអង្គពពុទ្ធគេច្រើនដាក់ផ្តលមួយដល់អាចង់កតុយគេមានអកតូងមួយដាក់ស្លឹកចេកអកតូងហ្នឹងគេឲ្យចាប់ដៃឆ្វេងដាក់ទៀតមិនឲ្យដួសដោយស្លាបព្រាទេហើយក៏មិនឲ្យចាប់ដៃស្ដាំទៀតឲ្យចាប់ដៃឆ្វេងព្រោះថាដៃឆ្វេងហ្នឹងជាដៃលាងរបស់មិនស្អាតដៃកាន់របស់មិនល្អអីចឹងទេពួកប្រែតអមនុស្សអសូរកាយមួយចំនួនគ្នាមានកម្មមានពៀបើសិនជាយើងដាក់ស្លាបព្រាកាន់ស្មើនឹងព្រះស្មើនឹងភិក្ខុសង្ឃគ្នាមានកម្មទទួលអត់បានរឿងរ៉ាវនេះមានបញ្ជាក់ក្នុងអត្ថកថាបញ្ជាក់ប្រាប់ពីមានកំណើតមួយចំនួនដែលត្រូវទទួលហិតទទួលលិតទទួលស្រូបរបស់ទាំងនឹងបានញោមណាអាត្មាសំដែងប្រាប់ពីកំណើតអមនុស្សនឹងបន្តិចប្រែត2នាក់3នាក់ម៉ែកូនត្រូវកើតជាកំណើតដើររើសចំណីអាហារមូលិមួករបស់គេចោលកលែងសាកសពចឹងបានកលែងណាមានខ្មោចងាប់តៃហោងគេល្បីថាអូខ្មោចលងប៉ាកែណាតនឹងតាមពិតមិនមែនខ្មោចយាណាមកលងទេគឺពួកអមនុស្សពួកប្រែតពួកព្រាយពួកបិសាចវាមកស៊ីរបស់ហ្នឹងមហិតមលិតមកស្រូបទៅវាឃើញយើងទៅក្បែរខ្លាចយើងទៅដើមទៅក៏សំដែងរិទ្ធឲ្យយើងរត់អស់ទៅហើយយើងចេះតែប្អូនប្រាប់គេថាខ្មោចលងអញ្ចឹងទៅជួនកាលប្រែតគ្នាគ្មានលងឯងគ្នាបង្ហាញឲ្យឃើញមុខគ្នាវាអាក្រក់អញ្ចឹងឯងនេះរត់ចងប់អញ្ចឹងបាននិយាយប្រែតមិនងាយឲ្យយើងឃើញទេគ្នាមានលងឯងគ្នាមុខគ្នាអញ្ចឹងស្រាប់ហ្នឹងពុទ្ធបរិស័ទដើររើសបដើកូនដើររើសអីអីស៊ីស្រាប់តែរមមិនទាន់បានមកដល់វត្តចេតពុនឃើញមនុស្សជុំជុំនឹកថាគេមុខតែចែកអីគ្នាស៊ីយើងទៅក៏លោបានអីជ្រុះរើសហូបបដើមក3នាក់ម៉ែកូនប្រពុតកំពុងសំដែងធម៌ទេសនាប្រែតមកដល់ឈរស្ដាប់ធរស្ដាប់ជក់ធរប្រងដោធរពីមនុស្សសំដែងឲ្យប្រែតស្ដាប់ម្ដងប្រែតម៉ែនឹងឈរស្ដាប់ឲ្យត្រឹងអញ្ចឹងទៅស្រាប់តែកូននោះអាកូនពៅនោះវាយំហ្មងយំថាម៉ែឯងនៅឈរស្ងៀមធ្វើអីកូនឃ្លានណា
ាភ្លើងធាតនឹងវាដុតរោលពោះនឹងឲ្យឃ្លានទៅទៅរកអីហូបដល់ចឹងទៅញោមហើយស្រាប់តែម៉ែនឹងលួងថាកូនឲ្យម៉ែស្ដាប់ធម៌សិនណាកូនដែលយើងនេះមកកើតជាប្រែតអត់ចំណីអាហារទាំងម៉ែទាំងកូននឹងពីព្រោះអង្កាលយើងនៅជាមនុស្សនឹងមិនដែលអើពើធ្វើបុណ្យអីគេទេបុណ្យក៏មិនធ្វើទានក៏មិនធ្វើសិលក៏មិនធ្វើធម៌អាក៏មិនស្ដាប់បានជាគេស្លាប់ទៅគេកើតជាទេវតាជាមនុស្សលន់ឯងមកកើតប្រែតទាំងម៉ែទាំងកូនអត់បាយអញ្ចឹងហើយអញ្ចឹងបើយើងអត់ជាតិនឹងហើយកុំឲ្យអនាគតទៅយើងនៅកើតប្រែតមកអាយុទៀតឲ្យម៉ែស្ដាប់ធម៌សិនទៅណាកូនកូនបងលឺអញ្ចឹងទៅជួយលួងអើអូនឯងកុំយំឲ្យម៉ែស្ដាប់ធម៌សិនទៅព្រោះតែយើងមិនបានស្ដាប់ធម៌បានជាយើងមកកើតក្នុងកំណើតប្រែតលំបាកវេទនាអញ្ចឹងលួងអញ្ចឹងទៅកូនក៏ស្ងៀមទ្រាំឲ្យម៉ែស្ដាប់ធម៌ម៉ែនឹងស្ដាប់ទៅព្រះអង្គដាក់ធម៌ឲ្យប្រែតស្ដាប់សម្រេចដល់សោតាប្រែតក៏បានដល់សោតាដែរណាញោមបានដល់សោតាហើយទៅចាប់ពីពេលនោះមកប្រែតនឹងក៏ចេញដំណើរទៅរកអីហូបបានអាហារហូបធម្មតាយើងនឹកឃើញពាក្យប្រែតនឹងនិយាយមួយម៉ាត់ដែលគួរឲ្យស្ដាយទេថាមកទៅពីយើងកាលនៅជាមនុស្សមិនដែលបានស្ដាប់ធម៌មិនដែលបានធ្វើបុណ្យទានបានមកកើតជាប្រែតញោមឃើញទេនឹងឲ្យគួរនឹកសង្វេគណាស់អីចឹងយើងគិតឃើញពុទ្ធបរិស័ទទាំងអស់កំណើតនេះហើយដែលអាចមានជាអមនុស្សនៅលើផែនដីដែរនៅក្នុងអត្ថកថាមួយទៀតនិយាយពីប្រធារមអង្គនិមន្តចូលទៅក្រុងអនុរាធៈដើរទៅតាមផ្លូវញោមស្រាប់តែកូនអមនុស្សស្រែកថាលោកម្ចាស់លោកម្ចាស់អើយឃើញម៉ែខ្ញុំកណាប្រាប់ផងថាខ្ញុំកណាហ្នឹងអាអូនវាយំខ្លាំងឃ្លានណាស់សូមឲ្យលោកម្ចាស់ប្រាប់ដល់ម្ដាយផងយកអីមកឲ្យអូនហូបឬស្នោក្មេងយំហើយអាបងនិយាយប្រាប់ប៉ុន្តែមើលមិនឃើញលោកថាអាត្មាមើលឯងមិនឃើញបើមើលមិនឃើញផងប្រែតនឹងយកប្រទាលប្រហោងមូលឡាំងប្រែតថារឹសឈើអីចម្លែកម្ដុំមកដាក់សោកដៃលោកស្រាប់តែលោកមើលឃើញថាកំណើតនៅលើដីនេះមានកំណើតផ្សេងពីមនុស្សក្នុងរាប់ម៉ឺនរាប់សែនញោមដើរប្រងព្រាតខ្លះដើរហិតដើរលិតដើរស្រូបកន្លែងនេះកន្លែងនោះអូជិះមិនឈ្នះទៅដល់ឡាផ្លូវបំបែកមួយនោះក៏ពងទៅដើមគ្នាបញ្ញាយស៊ីអាដេញសក់សាត់វាកើតវាកើតកូននៅតំណឹងជ្រុះសក់មកនាំគ្នាទៅរើសទៅដើមគ្នាស៊ីលោកក៏ស្រែកប្រាប់ថាណែវើយអាណាមានកូននៅផ្លូវកែងខាងនោះណាកូននោះវាឃ្លានណាថាយកអីទៅឲ្យវាស៊ីផងប្រែតងាកមកស្រចុះលោកតាម៉េចក៏មើលគេឃើញនេះវាឲ្យមើមឆ្នាំស្អីនេះមកអាត្មាពួកប្រែតរត់ព្រូមកទៅដើមយកពីដៃលោកវិញលោកក៏មើលលែងឃើញទៅចាអីចឹងបាននឹកឃើញថាកំណើតនៅលើលោកនេះណាមានច្រើនណាស់មិនដឹងម៉ែគេមិនដឹងម៉ែយើងទេដែលទៅកើតនោះញោមនឹកឃើញឲ្យមែនតែនទៅបើមានធម៌កតញ្ញូពិចារណាមើលទៅជួនកាលឪពុកម្ដាយទៅនរកទៅប្រែតដើមហេតុមកតែពីព្រោះកូនយើងនឹងជាខ្សែជាចំណងចងពុកចងម៉ែមមណាស់ចំណងអត់ខ្សែនឹងចងម៉ែតាំងពីតូចរហូតធំតាំងពីយើងនៅក្នុងផ្ទៃម្លេះចងគាត់ចង់ទៅសិលចង់ទៅទៀនធ្វើបន់ទៅឯណារួចពោះប្រប៉ិនកជើដល់តែប្រសូតបុតមកហើយគេប្របួលទៀតទៅសិលទៅបន់ទៅទៀនទៅមិនរួចទេកូនខ្ចីប្របួលខាងឪនោះមកនោះសំឡាញ់យោទៅបន់វត្តនេះវត្តនោះទៅមិនកើតទេម៉ែវាកូនខ្ចីទៅឯណារួចហើយដល់តែកូននោះធំបន្តិចគេប្របួលចូលសិលចូលល្មិចមាត់អីលហុងអត់អីឲ្យវាស៊ីណាឥឡូវទៅរកអីអីមកឲ្យវាស៊ីទំនុកបំរុងទាំងម៉ែទាំងឪខានរហូតឲ្យកូនរៀនកាន់តែខ្ពស់អស់លុយកាន់តែច្រើនដល់ពេលកូននោះពេញកំមុំពេញកំឡោះចង់ឲ្យកូនរៀបការកូនខ្លះតម្រឹះទៅទៀត
ខ្ញុំបើមិនបានអាចារ្យនេះបើមិនបានភ្នួងនោះបើមិនបានភ្លេងនេះខ្ញុំមិនកាទេម៉ែនឹងរត់លាក់លាក់ខ្ចីលុយគេទៅរកភ្នួងនេះរកអ្នកថតនោះរកអាចារ្យនេះតាមកូនភ្លេងនោះទៀតហើយចឹងកាហើយកូនសុខស្រួលម៉ែឪដាស់ទៅសងបំណុលគេអីក៏មិនថាដែរកូនខ្លះទៀមម៉ែអើយខោអាវចោះគេមិនចោះទេសម័យថ្មីហួសសម័យម៉ែម៉ែនឹងបាស្រូវជឹងរុកលក់ទិញឲ្យកូនបាន2 3កាផ្លែឯងខ្លួនឯងនេះមួយចកេះនឹង2 3ឆ្នាំមួយចកេះឆ្អេងខ្លួន2 3ឆ្នាំកូននឹងមួយឆ្នាំ2 3កាផ្លែទិញឲ្យទៀតកូនដូរម៉ូតម៉ែស្បែកជើងទិញស្បែកជើងចូលគេមិនចោះទេអាហ្នឹងយកអាស្បែកជើងម៉ូតស្ទៀងមកទៀតម៉ែនឹងទិញឲ្យកូនបានទៀតខ្លួនឯងនឹងពាក់មកគូចងខ្សែពាក់ឆ្កែពំប្រមាណដងឲ្យនៅតែមិនតាន់បោះចោលផងដាច់តខ្សែទៀតកូនខ្លះទៀតេញកង់ទិញកង់ឲ្យកូនម៉ែដើរកូនខ្លះទៀតេញម៉ូតូទៅរៀនម៉ែនេះបាជង្រុកបាស្រូវលក់ឲ្យគេសំសំលិចកាត់បិចបោចទិញម៉ូតូឲ្យកូនខ្លួនឯងជិះអាកង់កាចាស់ទៅវត្តតំមដល់វត្តធ្លាក់យវៈដាក់ប្រឡាក់ដៃឲ្យខ្មៅងិញសពបែបយ៉ាងទាំងអស់ដើមបីកូនម៉ែឪហ៊ានតស៊ូណាញោមឲ្យកូនរៀនសូត្របានខ្ពស់លក់អស់ឲ្យបេះបោចជុំវិញដាំបលែដាំមនុងដាំទ្របមកទេខ្ទឹមអីលេចកាត់បេះបោចលក់ដូរបានកិច្ចកចោផ្ញើទៅឲ្យកូនបានរៀនបានសូត្រកូននេះនោះបានតែបានលុយមកស្រួមស្រួលកាត់ទូរស័ព្ទមកយប់ពីរសលឹកអីផងមិនដឹងជើងកាទៅដើរលេងលបែងជាពាក់គេលេចកើតទៀតនឹងមកកោះរស់ឯម៉ែនេះក៏អសងគេគេមកស្ដីឲ្យម៉ែច្រែតច្រែតទៅទៀតម៉ែកំឲ្យដឹងខ្លួនបានលុយកាក់បន្តិចទៅរីថាំទុកឲ្យវារៀនសូត្រទីបំផុតវាប្រហិនលុយឯងហើយឲ្យគេមកស្ដីឲ្យឯងទៅទៀតសពបែបយ៉ាងតស៊ូឪទៅរកស៊ីឆ្ងាយលីរែកទូសែងឲ្យគេអោនក្បាលទៅត្រកគេស្ដីគេជាដូចឆ្កែដូចឆ្មាយ៉ាងណាអោនក្បាលបង្ហូរញើសក្រោមកម្ដៅថ្ងៃដើម្បីយកលុយយកកាក់មកចិញ្ចឹមទំនុកបំរុងកូនបាន100មរៀលមកកាក់មួយសេនបត់ទុកក្នុងកញ្ចប់ថ្នាំកត្រកស្លាជាយកម៉ាស្រោមខ្នើយអត់ហ៊ានចាយទេបើហ៊ានតែកូនយំទាណាខ្លួនឯងឃ្លានហោទឹកមាត់ស្រក់ទឹកមាត់មិនហ៊ានទិញមិនហ៊ានដូរទេប៉ុន្តែបើកូនយំទានំទាការ៉េមកៃទុកមិនសុកទេអង្គុយហូតចេញពីស្រោមខ្នើយមកអង្គុយពុតពលានឹងយកទៅទិញការ៉េមកៃទិញនំឲ្យកូនទៅរកស៊ីខ្លះទៅរុករៀនទន្ទ្រានក្នុងព្រៃភ្នំក្រំថ្មបថុយជីវិតខ្លះទៀតនឹងទៅរកស៊ីទៅតាមទឹកតាមស្ទឹងបឹងបួជួរទលេសមុទ្រខ្លះទៅប្រទេសមួយប្រទេសពីរយកជីវិតទៅប្រថុយទាំងអស់ឲ្យតែបានលុយចិញ្ចឹមកូនម៉ែខ្លះមិនម៉ាយមិនព្រឺទៅទៀតចិញ្ចឹមកូន4 5នាក់រស់ចេះតែរស់ដើរបេះតគួនបេះតគៀតផលិតជើងបកងកនិតដើរដោពហុដោជ្រក់ដោម៉ាំអំបិលប្រហុកជ្រាបជ្រប់លុយទឹកលុយពួកពិភពមួយទៅភូមិមួយយកអង្គយកបច្ច័យមកចិញ្ចឹមកូនរស់ឲ្យល្ហង់ចឹងតស៊ូណាស់ទាំងថ្ងៃទាំងយប់ធ្វើការដើម3កូនតើកូនមាននឹកដល់តំណែងដែរទេទាំងអស់គ្នាបើយើងនឹកឃើញថាម៉ែឪតស៊ូហ៊ានលក់ហ៊ានដូរបង្រត់បង្រាស់សត្វធាតទាំងរស់ដើម្បីយកលុយកាក់ចិញ្ចឹមកូនអ្នកខ្លះហ៊ានរស់ស៊ីកេងរស់ស៊ីកັບលឹបខងវាយបដកគូតកំប៉ុងបតោងពលើសភ្នែកជីងភូតគេកុហកគេមិនបាត់គេមកកាក់មកចាប់មកសែនយកលុយមកចិញ្ចឹមកូនកូនមានមោះមីភ័យអសន្នបាក់បែកដៃជើងគេថាណែតលាសត្វនេះបុកជាមួយអានោះបានវាត្រូវជាអើនរក់ប្រែតអីនៅម្ដុំសិនបុកបិទឲ្យតកូនអញជាកុំថាសម៉ោចក្អែបខ្ទួយខ្ចាតម្រៃបាក់ចកោមអស់ហាមិចក៏ដោយតែវាលើខ្លួនកូនអញវ៉ែខ្ទេចអត់ຕົកទេនេះស្រឡាញ់ណាស់ជួនកាលនឹកអាណិតអាសូរកូនមកវត្តមកវាទៅវត្តទៅអីក៏មិនរួចចង់ទៅបន់គេកូនសួរម៉ែទៅណាអញទៅបន់គេស្រែអូនតិចម៉ែកុំនៅយូរទៅយប់នំបបាក់កូនចៅបារំឆាប់មក
មកចូលបនផ្លេផ្លាប់ផ្លេផ្លាប់ខ្ញុំបញ្ញាប់លាឯងបញ្ញាប់ទៅវិញតែនៅយូរខ្លាចកូនបន្ទោសអត់បានស្ដាប់ធម៌អត់បានសូត្រមន្តអីគេទេហ្នឹងហើយគេហៅថាចំណងអត់ខ្សែចងពុកចងម៉ែឥឡូវគួរតែស្រាយទៅអនុគ្រោះឲ្យគាត់បានរស់សល់រស់ទានរស់បនខ្លួនគាត់ផងម៉ែឪនឹងកាត់គេកាត់ខ្មាស់ដើម3កូនច្រើនណាស់អ្នកខ្លះទៅវត្តស្រាក់ពេញមកវិញស្រាក់ពេញដដែលវាអណិតកូននៅឯផ្ទះជួងកាលមកជួយបនគេរៀបចំផ្លែឈើនំនៃចេញអំពៅចុះឡើងចុះឡើងសល់បាន1 2ដាក់កប៉ៅទៅដល់ផ្ទះទៀតមកចូលបនគេនឹងឯង2000ក៏មួយចានហូបបាយគេពីរពេលហើយណោះឃើញបបគេឆ្ងាញ់ពេកនឹកប្រូចទៅដល់កូននៃផ្ទះបច្ចេមួយចានតាមជាការជែកផ្លូវក្រោយឲ្យកូនភ្លេចអាយោចានមកវិញទល់ថ្ងៃនេះគ្មានចង់បានអីចានមួយហ្នឹងឯងប៉ុន្តែវាលើសថ្ងៃយូរទៅខ្មាស់គេអញ្ចឹងຕົកបដោយទៅហើយជួនកាលទៀតទៅមកដើរតាមផ្លូវព្រៃចំការគេឃើញផ្លែឈើតំណាំតណោយទីបេះដាក់កប៉ាល់យកទៅឲ្យកូនទៅដល់អាកូនឯងឆ្លោះជាមួយកូនគេកូនឯងខុសសោះទៅវាយកូនគេបន្ថែមទៀតក៏មានដែរអាកូនខ្លួនឯងណាសបោធ្លាក់ហូបផុតមាត់ហើយលើកថាបទៅក្អោបទៀតណាញោមហេកំពុងតែហូបមលក់អីឆ្ងាញ់កូនបាញ់ប្រាច់មកលើកដាក់មកជាហៀងឯងនេះដៃច្បាមលក់សិនណាទឹកព្រឹកអីសិនណាហើយម៉ែឪហ៊ានជាមួយកូនអញ្ចឹងប៉ណ្ណាបើសិនជាហូបបាយជាមួយម៉ែកូនបើម៉ែបាញ់ប្រាច់មកមិនស្រួលឡើងចោលចានមិនខ្ចីលៀងផងកូនមិនងាយសាពះមិនងាយថ្វាយអង្គមម៉ែទេថ្វាយអង្គមទុនណាជាមួយម៉ែក្មេកឪក្មេកម៉ែឪបកើតមិនសូវហ៊ានទេអីចឹងបានយើងនឹកឃើញថាម្ដាយឪពុកតស៊ូយ៉ាងហ្នឹងក្រែងលោកគាត់ស្លាប់ទៅទៅនរកទៅប្រេតបបប្រហេតមកពីចិញ្ចឹមកូនបានកូនចៅគេនឹកឃើញទ្រព្យសម្បត្តិគេអាកោដីធ្លីប៉ុណ្ណេះជារបស់ណានាថាជារបស់ពុករបស់ម៉ែទុកឲ្យហ្នឹងហើយបើអញ្ចឹងហើយយើងគួរតនាំគ្នាធ្វើបន់ជូនគាត់សុំទួនាទីជាកូនល្អចឹងបានគេហៅថាកតញ្ញូនិច្ចកតញ្ញូកាលកតញ្ញូប្រកាសកតញ្ញូដូចខាងដើមមិញហ្នឹងជាតេខេណានុពទានអាត្មានឹងនិទានប្រាប់កតញ្ញូជានិច្ចត្រូវមាត់ញឹកជាងគេកូនចៅនៅជាមួយនឹងប៉ុណ្ណាយាយខ្លះល្អអើយល្អហើយធ្វើអញ្ចេះខុសធ្វើអញ្ចោះខុសប៉ុន្តែកូនកំតូចចិត្តអីគេថាមនុស្សចាស់បេះដូងដើរញាប់តែងតែល្អចឹងហ្នឹងយើងចាស់ទៅក៏ដូចតែគ្នាចឹងដែរធ្វើអីក៏មិនសូវត្រូវចិត្តដែរតែចាស់ទៅបេះដូងដើរញាប់ជាងក្មេងល្អហើយហើយល្អច្រើនណាស់ហើយបើកូននៅឆ្ងាយមកយូរយូរម្ដងជូនដល់20000គេល្អណាស់ប៉ណ្ណាកូននៅជាមួយនេះរាប់ម៉ឺនខំចាំអាចិនិចនឹងបានបនច្រើនញោមឯកាលកតញ្ញូមកម្ដងក៏មកឲ្យខុសខុសខ្លះអញ្ទឹងអើយអញ្ទឹងកូនអញថ្ងៃកឋិនហ្នឹងមកថ្ងៃដាក់បិណ្ឌមកហើយថ្ងៃដាក់បិណ្ឌឃើញថ្ងៃភ្ជុំយ៉ាងយូរថ្ងៃភ្ជុំកូនអញមកឲ្យតែឃើញម៉ូតូបើកកាត់មុខផ្ទះដកកមកមើលហើយអើតកមើលហើយក៏លោកកូនអញអត់ឃើញកូនគេមករត់ទៅសួរអត់ឃើញទៀតកូនអញនឹងកាលបានមកឲ្យតែធូបបួងសួងជើងកាលសម្រានទៅទឹកភ្នែកហូរឲ្យជោគណឲ្យចង់ឲ្យតែកូនរស់ស៊ីមានបានសុខសប្បាយថ្ងៃភ្ជុំមិនឃើញយ៉ាងយូរកឋិនមកកឋិនអត់ឃើញទៀតចូលឆ្នាំប្រហែលមកឲ្យលើកនេះចូលឆ្នាំមកមែនជូនម៉ែបាន40000ផ្លែឈើមកថងអរណាស់ម៉ែឲ្យពរឲ្យហូចង់ធ្លាក់កាក់ស្លាពីមាត់ដល់ទៅហើយទៅគេជួបជុំមិត្តភ័ក្តិពួកម៉ាក់គេជួបលៀងមកប្រៅ200000ម៉ែអត់មានចំណានអីមិនតិចបដោយតាមទៅចុះឃើញកូនមកជុំគ្នាឯងនិមន្តលោកសូត្រមន្តចេញបាំងស្គាល់ឯណានៃម្ដងស្រាប់ដល់ម៉ោងសូត្រមន្តបាំងស្គាល់ហៅកូនមួយបាត់កូនមួយហៅកូនមួយបាត់កូនមួយសូត្រមន្តតែពីរនាក់យាយតាដដែល
មួយថ្ងៃគេហៅទៅលេងឯនេះហើយរៀមចាក់ក្រៃហើយមួយថ្ងៃគេហៅទៅលេងនោះវិញឆ្កែកូនវត្តឯកហើយមួយថ្ងៃហើយភ្នំសពើភ្នំតូចទៅដងអរាញ់ដល់ទៅលេងឯនេះឯនោះឯនោះបាត់ទៅមួយថ្ងៃទៅភ្នំថាប្តីមួយថ្ងៃទៅនេះទៅនោះស្រាប់តែចូលឆ្នាំ3ថ្ងៃក៏ឡងផុតបាត់អាថ្ងៃនេះថ្ងៃត្រឡប់ទៅវិញអាបាំងស្គាល់ឲ្យផ្ទះក៏មិនបានបាំងបាំងស្គាល់ឲ្យវត្តក៏មិនបានបាំងលុយក៏អស់ហើយដល់ថ្ងៃត្រឡប់ទៅវិញហើយបើយ៉ាងហ្នឹងម៉ែឪសង្ឃឹមអីណាញោមនឹងហើយដែលហៅថាខុសហេមុនវសនរដូវហេមុនរដូវតិចវសនរដូវអដូវភ្លៀងហេមុនរដូវប្រាំងរដូវលំហើយមានន័យថាខែចូលឆ្នាំខែភ្ជុំបិណ្ឌពីរដងហ្នឹងកុំភ្លេចមកបើគាត់ស្លាប់បាំងស្គាល់ទៅបើគាត់នៅរស់ដាំស្លោជូនគាត់ទៅគេឲ្យម៉ែហ្នឹងឲ្យពោព្រះនៅរស់ហ្នឹងឲ្យពោកូនប្រកែណាឲ្យរស់ស៊ីមានមានឲ្យរស់ស៊ីបានបានកុំឲ្យគាត់ឲ្យពោកុំឲ្យគាត់ជេរប្រចោពីព្រោះមានរឿងគាត់ជេរប្រចោមានរឿងមួយហើយទៅរកស៊ីចំនួនម៉ែគាត់ថាកូនកុំទៅកូនកុំទៅហេចង់ទៅថាកូនកុំទៅគាត់មិនស្ដាប់ជេរមួយម៉ាត់ណែអាចោក្បីវត្តឯងគាត់ប៉ុណ្ណឹងវាមិនតាមឯងសោះអាក្បីនៅព្រៃដេញវត្តវាទៅកូនរត់ទៅដល់តែមាត់សមុទ្រមានព្រៃក្បីព្រៃស្ទុះផ្លោតចេញមកមកដេញវត្តកូននឹងមែនកូននឹងរត់លោតផ្លាញផ្លាញយករួចខ្លួនប្រាប់ប៉ុលើកដៃទៅលើម៉ែម៉ែមកឯងថាយក៏ត្រូវម៉េះជេរកូនមិនអាចោក្បីវត្តឥឡូវក្បីដេញវត្តកូនមែនលើកដៃបួងសួងទៅលើម៉ែឲ្យម៉ែបើម៉ែឯងជេរកូនអញ្ចឹងចិត្តម៉ែឯងឲ្យកូនវិនាសមែនក្បីឯងវត្តខ្ញុំឲ្យស្លាប់ដាច់ពូជបដោយទៅប៉ុន្តែបើគាត់ជេរអញ្ចឹងហើយគាត់នៅតែមានចិត្តអាណិតអាសូរកូនទេក្បីអើយកុំអាចធ្វើអីកូនបានឡើយគ្រាន់តែប៉ុណ្ណេះក្បីនឹងវាទន់កងក់មកវិញទៅលែងដេញកូននឹងទៅបាននឹកឃើញថាអើមើលក្ដេះសំបីគាត់ជេរគាត់ស្ដីក៏ចិត្តគាត់នៅចង់ឲ្យតែកូនសុខចម្រើនទៅដែរអញ្ចឹងពេលមានភ័យអាសន្នគេបន់ដល់ទឹកដោះម្ដាយថ្លៃប៉ុន្តែមិនមែនទៅប្រជេះនិយាយឲ្យទៅជេរកូនទេណាតែត្រឡប់ទៅវិញជេរកូនសិតទៅអាចោក្បីវត្តមេចោក្បីវត្តអីវថាចេះពីណាមកថាលោកទេសបង្រៀនវទៀតកូនដល់អាត្មាទៀតអត់ទេគេមកឲ្យជេរទេកាយទុច្ចរិតវចីទុច្ចរិតមនុស្សទុច្ចរិតប្រព្រឹត្តទៅដើម្បីបាបប៉ុន្តែលើកឡើងមិញនេះចង់ថាយើងកុំឲ្យពុកម៉ែជេរចង់ឲ្យពុកម៉ែឲ្យពោចូលឆ្នាំណាញោមណាចូលឆ្នាំទាំងភ្ជុំបិណ្ឌក្តីយើងត្រូវកត់ព្រំគេថាចូលឆ្នាំកូនក្បាលមហាព្រំគេមកទាំងហែក្បាលព្រំជាឪពុកគេព្រំដ៏សំខាន់បំផុតមេដាបៃតានឹងហើយជាព្រំរបស់កូនណោះកូនក្បាលមហាព្រំមាន7អ្នកតំណាងថ្ងៃទាំង7សុកសាអាទិត្យច័ន្ទគៀពុទ្ធពហស្នឹងហើយកូននឹងដាក់វេនគ្នាទៅកុំឲ្យភ្លេចឪពុកភ្លេចម្ដាយប្រហែលនិទានថាជាព្រំម៉េះកូនទេវតាទាំងអស់មិនមកគោរពឪគេចុះខ្មែរយើងមានម៉ែមានឪទេមិនក៏មិនមកគោរពមកគោរពឲ្យម៉ែឪឲ្យពអញ្ចឹងទៅអញ្ចឹងម្យ៉ាងស្មាលាទោសយើងទៅទៀតពីដើមមកធ្លាប់ធ្វើមុខកញ្ញេកញ្ញើកញ្ញេកញ្ញក់ដាក់ម៉ែដាក់ឪអីក្រែងលោជាប់កម្មជាប់ពៀទៅអ្នកធ្លាប់ធ្វើកញ្ញើដាក់ម៉ែកើតឡើងមុខកញ្ញើទៅធ្វើម៉េចណ៎ណាទៅចំកញ្ញើប៉ុន្តែឯងដាំពួយកញ្ញើទុកកើតឡើងមុខឡើងកញ្ញើទៅជួនកាលទៅម៉ែស្ដីម៉ែនិយាយម៉ែថាខឹងម៉ែធ្វើមុខកលក្កលក់សម្លក់សម្លឹងដាក់គាត់ទៅចេះតែសម្លក់គាត់ដាំអាពួយនឹងទុកកម្មពៀជាប់ជាពាក់កើតមកភ្នែកនឹងដើរទៅត្បូងមើលទៅឲ្យលាច់បាញ់មាន់ងាប់ទីដកដើមទ្រពងាប់ឲ្យដើមម្ទេសដើរទៅក្បែរគេនិយាយជាមួយអ្នកកភ្នែកមើលទៅអ្នកខជើងកាមតន់និយាយផងគេវាយពីបេដៃថាឲ្យសម្លក់អញធ្វើអីថាខ្ញុំមានសម្លក់ឲ្យណាភ្នែកខ្ញុំអញ្ចឹងស្រាប់ជើងកាត់ស្លប់ធ្វើមាត់វិជដាក់ម៉ែកើតឡើងមាត់ចេះតែវិជទៅស្រុកគេគេមិនដឹងទៅធ្វើវិជវិជដាក់គេគេវាយប្រមាណដៃមិនមកវាយខ្ញុំហើយធ្វើមាត់វិជដាក់អញធ្វើអីខ្ញុំមានធ្វើណាមាត់ខ្ញុំវិជអញ្ចឹងស្រាប់តើវាទៅចេះអាហ្នឹងកម្មហ្នឹងខ្ញុំណាធ្លាប់ស្ដីឲ្យម៉ែថាឲ្យម៉ែប្រើមកឯងមិនបាច់ទៅវត្តទៅបន់អីទេណានៅមើលផ្ទះឲ្យខ្ញុំមើលកូនឲ្យខ្ញុំខ្ញុំទៅស្ទុងអញោមឲ្យកើតមកជាគោជាកបីជាតម្រៃជាសេះគេប្រើអោហាទេ
ហើយចឹងហើយបើម៉ែឪមកជួយយើងស្រាប់យើងមិនប្រើគាត់ជួយចុះគាត់ចង់មើលកូនមើលចៅស្រាច់ទៅលើគាត់កុំតែយើងប្រើអីចឹងបានថាកាលកតញ្ញូកូនចៅជួបជុំបងប្អូនតាមកាលធ្វើបុណ្យដូចជាបុណ្យព្រះខេណានុពទានជាដើមអញ្ចឹងគេថានៃដែលធ្វើត្រឹមត្រូវតលប្រកបដោយអង្គ3និយាយជាភាសាខ្មែរទី1ម្ចាស់បុណ្យចូលប្រគេនទី2ម្ចាស់បុណ្យឧទ្ទិសទី3អ្នកស្លាប់មកទទួលហេតុអីបានជាមុននឹងវេឧទ្ទិសនឹងគេឲ្យសមាទានសិលហេតុអីបានជាសមាទានសិលឲ្យវេចាំបាច់ថាមកកលៈមកកលៈសត្វតែមានអត្តន័យញោមចាំមើលណាដើម្បីឧទ្ទិសបានផលដល់អ្នកស្លាប់ទៅត្រូវឆ្លងកាត់ធម៌4ធម៌ទី1គេហៅថាទេសចរិតតាធម៌ទី2គេហៅថាបរិខារังមានគ្រឿងបរិខារធម៌ទី3ឧទ្ទិសសឯមังធម៌ទី4បានប្រគេនផ្ទាល់ដៃមែនបោជនីយសម្បទាយៈទេតិអីចឹងទៅភិក្ខុសង្ឃេណាំងទេតិឬសង្ឃមិសុបតិតេតានៃទី1សចរិតគេថាធ្វើបុណ្យធ្វើបុណ្យមុខស្រស់រស់ស៊ីធូធ្វើបុណ្យមុខជូររស់ស៊ីតាំងបើគេហៅចូលមកប្រគេនធ្វើបុណ្យឯម៉ែឪអញ្ញមអញ្ញមឲ្យស្រស់ស្រាយងូតទឹកឲ្យស្អាតសិតសក់ឲ្យស្អាតធូបោសលាពាក់ឲ្យល្អមកចូលមកទឹកមុខអញ្ញមអញ្ញមស្រស់ស្រូវឲ្យស្រស់ស្រាយឲ្យគេហៅថាម្ចាស់បុណ្យភ្នែកខ្មៅញាតិញោមពុទ្ធបរិស័ទអានឹងសបាយចូលមកទៅចូលមកសមាទានសិលនឹងឲ្យគេហៅថាធ្វើកាយវិជាចិត្តឲ្យស្អាតធ្វើកាយងូតទឹកធ្វើខ្លួនឲ្យស្អាតមិនទៅប្រព្រឹត្តអំពើបាបវាចានាំគ្នាសមាទានសិលពោលពាក្យព្រោះជាទីស្រឡាញ់ឯចិត្តយើងនឹងទៀតមិនប្រព្រឹត្តទៅដើម្បីលោភលន់ដើម្បីព្យាបាទនឹងបានស្អាតកាយវិជាចិត្តបានគេឲ្យសមាទានសិលមុនប៉ុន្តែអាត្មាឃើញម្ចាស់បុណ្យកូនចៅខ្លះគ្មានសមាទានអីទេអាសោតសមាទានសិលតយាយតាចាស់ចាស់ពីរបីអ្នកនឹងអដែលបើអញ្ចឹងចាំបាច់សមាទានសិលនាំយូរធ្វើអីគេសមាទានសិលមុនវេគេឲ្យកូនចៅនឹងថាតាមនឹងឯងហើយស្រាប់តែកូនចៅមិនសមាទានសិលនឹងឲ្យដែរអត់ត្រូវទៅតាមទូនីតិនៃទេខណានុពទានទេកូនខ្លះគេយល់ថាអេខ្ញុំមិនទាន់ថ្វាយខ្លួនផងសមាទានសិលធ្វើអីនាំមកដាច់វិញរត់តបាបវាអត់រត់តបាបទេក្រោយពីយើងសមាទានសិលភ្លាមនឹងយើងកំពុងតែស្អាតកំពុងតែស្អាតបរិសុទ្ធពេលនឹងយើងប្រគេនទៅបានបុណ្យច្រើនណាស់បានដល់ឪពុកដល់ម្ដាយម្យ៉ាងម្ដាយឪពុកយើងត្រេកអរថាអើកូនមានសិលអញ្ចឹងគាត់ត្រេកអរបានណាហើយបើគាត់មិនត្រេកអរគាត់ឃើញថាម៉ែអាកូនអត់មានសិលមានទានគង់ឲ្យទៅនរកតដែលមិនបាច់ទៅត្រេកអរអាហ្នឹងគាត់មិនអាចទទួលបានទេម្យ៉ាងទៀតជីវិតយើងវាមិនទៀងក្រែងលោស្លាប់ថ្ងៃណាមួយទៅធ្វើម៉េចញោមគិតមើលស្លាប់អត់រើសកលែងទេម្នាក់ឯងក៏ចេះស្លាប់ថ្ងៃក៏ចេះស្លាប់យប់ក៏ចេះស្លាប់កដាលវាលក៏ចេះស្លាប់មកបនុកក៏លើគ្នាដូចកោះពេជ្រក៏ចេះស្លាប់ដែរអីចឹងអត់មានទៀងទេរឿងស្លាប់ហើយបើសិនជាអត់មានតន់មានសល់មានទៀននៅខ្លួនផងស្លាប់ទៅតែទេហ៎ញោមឯងមិនដឹងកាលបានមកមនុស្សវិញទេតោះតែយើងមានបុណ្យមានទៀនសល់ខ្លះហើយអ្នកខ្លះថាទេកាន់សល់បានមិនតិចមិនទូចយប់នឹងដាច់រដ្ឋបាបអត់ទេបានមួយម៉ោងពីរម៉ោងគ្រាន់បើជាងអត់សោះនាយសំពៅទាំង700ទៅជួញតាមសំពៅទឹកលិចស្លាប់កដាលសមុទ្រទាំងអស់មុននឹងស្លាប់បានសមាទានសល់តែមិនតិចញោមមើលទៅកើតឋានសួគ៌ឲ្យព្រូងចៅ500នាក់គេយកទៅសម្លាប់រៀបស្លាប់មកលៀនទៅឲ្យសល់បានតែមួយផ្លែតបានទៅកើតជាទេវតាឲ្យព្រូងទេវបុត្រហ៎ខ្ញុំបម្រើអាណាថាបណ្ឌកសេដ្ឋីបានសមាទានឧបោសថសិលមកណាត់យប់ស្លាប់ទៅបានកើតក្នុងកំណើតទេវតាទេវបុត្រដែរអីចឹងបានមួយម៉ោងពីរម៉ោងគ្រាន់បើជាងអត់សោះទៅដោះស្រាយមួយយមរីឲ្យស្រួលបន្តិចប្រយ័ត្នតែគេសួរយាយមកពីណាមកពីស្រែអូបានធ្វើទៀនធ្វើសិលអីនៅអត់ផងថាចាំរៀបកូនអស់ចាំចូលសិលឥឡូវរៀបមិនទាន់អស់ផងក៏ស្លាប់មកទៅពិនិត្យមើលបជីទៅអូនិយាយដើមគេច្រើនណា
ជាបច្ចោគេនឹងក៏ច្រើនដែរបនដូចតិចដល់ជូនទៅណ្ដៅខាងនោះហើយតែនេះមកពីណាថាមកពីកកោះបានធ្វើបនហើយនៅធ្វើសិលហើយនៅផងថាចាំរៀបកូនអស់ចាំចូលសិលថាឆ្នាំក្រោយកូនគេឡើងប្រាំងគេបានស្រែគេធ្វើបច្ច័យ4ជូន1ឥឡូវមិនតាន់ដល់ថ្ងៃបច្ច័យ4ហ្នឹងហ្មងស្លាប់មកទៅពិនិត្យមើលទៅអូធ្វើបាបច្រើនណាស់បានបនតិចពេកអញ្ចឹងជួយអត់តាន់បានឯណ្ដៅខាងនេះតែញោមមើលខែដែរហើយសួរតែអ្នកនេះមកពីណាដែរខ្ញុំមកពីម៉ោងមកពីស្រែអូហើយបានធ្វើសិលធ្វើទៀនឯដែរខ្ញុំបានសមាទានសិល2ម៉ោងអង្ការបនឲ្យម៉ែខ្ញុំនឹងអាចារ្យហៅទៅសមាទានសិលអង្គេសមាទានសិលបានមកកណាត់យប់ដល់យប់ទៅដាច់វិញដែរអាបាន2ម៉ោងគាត់បាជាងអត់រុញមកខាងនេះអាចរួចខ្លួនដែរតាញោមអញ្ចឹង1ម៉ោង2ម៉ោងគាត់បាជាងអត់ញោមសមាទាននៅថ្ងៃទី1ណាសមាទានសិលឯបន្ទាប់ពីសមាទានសិលនឹងមកទៀតកូនចៅគេពេលគេវេហ្នឹងកាលពីអតិពេសោស្វាខាតោគេសូត្រទាំងហែគ្នាស្មើគ្នាហើយដល់ទៅវេមិនគុំម្នាក់ចេញថាឲ្យប្រមាណអ្នកថាតាមនឹងធ្វើអីគេថាឲ្យកូនចៅថាតាមពេលព្រោះអាចារ្យព្រះថាគ្រូហើយគ្រូហ្នឹងគាត់មកបង្រៀនកូនចៅហើយណែកូនចៅគេអត់ទិសគេធ្វើអីចេះគេលើកអីចេះចាំថាតាមមកគេយើងថាតាមទៅប៉ុន្តែអត់ផងជួនកាលថាតាយាយតាប្រមាណអ្នកកូនចៅម្ចាស់បុណ្យអត់មានថាផងមិនត្រឹមតែមិនថាទៅទៀតមិនដឹងនៅឯណាផងទៀតហ្នឹងអាហ្នឹងយ៉ាប់តែហ្មងដល់តែម៉ោងវេម៉ោងប្រគេនបាត់កូនបាត់ចៅបុណ្យហ្នឹងយ៉ាប់ពីព្រោះឯចេះ